ស្រីអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើកងឡានបែននេះជាកងឡានពួកអាចមើលបាននេះកងឡានវាហើយយើងអាចយកភ្ជាប់គ្នាហើយកងក្រោយវាហើយភ្ជាប់គ្នាបានចេះហើយនឹងពូវិនកងក្រុម10នេះយើងត្រូវការតែយកក្រុម11ទេដើម្បីធ្វើកងឡានវាទោះបើសិននេះអ្នកទាំងអស់គ្នាចង់ចាំដឹងតោះទៅមកជួយឈឹមទាំងអស់គ្នា Let's goអ្នកទាំងអស់គ្នាពេញចិត្តនឹងកងឡានមួយនេះសូមអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅចុច Subscribe ក្នុង Channel ខ្ញុំចុះហើយដាក់រូបកណ្ដឹងម្នាក់មួយផងបាយបាយ